អត់ចង់ធ្វើអត់ចង់ធ្វើទៅអីលុយចាយពេញដៃហើយ អារម្មណ៍ក្នុងដើមឡើងប្រាក់ខែឡើងលុយឡើងបាក់ ណាលុយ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  លុយលុយលុយ អូមិនណានេះស្គួតបានតាណាតា ដាស់យោ ដាស់ ដាស់លុយអញមិនលុយទេក្តាស់តា ថ្ងៃទុកកដាស់ ទៅធ្វើការធ្វើអីធ្វើការជុំតជុំអីដីសិតតែដីពេញម៉ូតូទាំងអស់ធ្វើការ បាទចេះបាទ មុនហ្នឹងលុយតា អញរត់មុនមកអញឃើញលុយហ៎ ធ្វើការ មិនបានទេក្តាស់វិញ ទាំងពួកយើងអត់លុយឡើងឈួតអីណា អឺសម្រាប់ពុកម៉ែបងប្អូនអ៊ំពូមីងតាយាយដែលចង់បានម៉ូតូអាគុយដែលមានគុណភាពល្អជួយសន្សំចៃបើនិយាយពីថាម៉ូតវិញខ្ជូខ្ជូស្អាតស្អាតខ្លាំងមែនតែនតែម្ដងនេះបងប្អូនណាកុំភ្លេចមកមើល showroom ថ្មីរបស់ក្រុមហ៊ុន Yadia ដែលមានទីតាំងនៅជិត Stop ទេផនបងប្អូនទាំងអស់គ្នាអាចទៅជិះទៅសាកបានស្រឡាញ់ពេញចិត្តទិញភ្លាមភ្លាមតែម្ដងដោយសារតែម៉ូតូគឺមាននៅក្នុង stock ស្រាប់ម៉ូតូអាគុយជិះទៅគឺមានផលចំណេញច្រើនដោយសារតែវាជួយសន្សំចៃដោយសារតែយើងទិញតែម្ដងគឺជិះបានរហូតហើយមួយវិញទៀតនៅទីនេះគឺថាមានការធានាត្រឹមត្រូវទៀតនៅទីនេះក៏មានសេវាកម្មបោះរំលោះដែរបងប្អូនទាំងអស់គ្នាអញ្ចឹងបើសិនជាមានចំណាប់អារម្មណ៍អាចតាក់ទងទៅកាន់ page របស់គាត់បានដើម្បីសួរព័ត៌មានបន្ថែមតែឯកសារអីអត់មានសាំញ៉ាំច្រើនទេតែ3ម៉ោងគឺអាចដកម៉ូតូទៅជិះបានហើយអញ្ចឹងបើបងប្អូនទាំងអស់គ្នាចង់បានម៉ូតូអាគុយដែលមានគុណភាពល្អកុំភ្លេចមកមើល showroom ថ្មីរបស់ក្រុមហ៊ុន Yadia ដែលមានទីតាំងនៅជិត Stop ទេផន អង្គុយអង្គុយចង់ឆ្លោះគ្នាជាមួយខួរក្បាលបន្តិចមិនបានខួរក្បាលហ្នឹងវាអត់ត្រូវជាមួយនឹងការចាយថវិកាទេអត់យល់ទេអពេលអត់មានលុយវិញនិយាយពីគិតស្អីក៏មកចត់ល្អិតល្អិតល្អន់និយាយពីអូបើអ្នកជោគជ័យហ្មងហ្មងចូលចោះទេគ្រាន់តែមានលុយផ្លឹបឈួតបាត់ ហើយពេលអត់ដឹងថាអាការៈពេលអត់លុយទៅវាចាប់ដើមសើចវាចាប់ដើមគ្រប់គ្រងអារម្មណ៍ខ្លួនឯងលេងបានណាចាប់ដើមមានអារម្មណ៍ជួយអញវល់មុខមែនអញខ្សោះអញអស់កម្លាំងអញអស់មិនតែហេថ្ងៃហេតែមានលុយចាគឺចាយភ្លើចាគឺអវ៉ាអវ៉ាន់នៅក្នុងផ្ទះចាគឺខ្វះគ្រប់យ៉ាងទាំងអស់ផ្ទះថ្ងៃអត់មានអីទាំងអស់យ៉ាងណាចាហើយ Facebook នោះក៏រងចិត្តទៀតឯងកុំឲ្យ like អីកុំឲ្យមើលអីអសោះឲ្យលោតមាននឹងមកអត់ឈប់ហាមនុស្សចង់បានណាហើយវាអាណាបន្តិចមិនទៅចង់បានទៅឲ្យនោះងឥឡូវអស់លើលេងអស់សូនជើងបាទមានអារម្មណ៍ថាដៃវាអស់បាទចឹងណាចឹងថាអឺអត់ទៅសតិនឹងខួរក្បាលហ្នឹងมันអាច control ខ្ញុំបានឬក៏មកពីហេតុអីគេខ្ញុំវាអត់យល់ ហើយអញអញជ្រុញមែនតើអញជ្រាបពាក្យបើបែងអត់លុយអាណាមិនលុយជឿអាចទៅអង្គុយទៅវាលុយអាចនឹងសេថៃណាហើយដូចអ្នកខ្លះមិនដឹងកាចទេប៉ះមិនបានទេនិយាយប៉ះពាល់វាតិចតួចមិនបានទេមិនដឹងកាចទេហើយជឿអាចដែរ slow ពីកាចកាចតាំងពីដើមទៅហើយហើយធ្វើរីផ្លាយផ្លាយចឹងអេមិនដឹងអត់លុយវាមួម៉ៅចឹងឯងចាប់ដើមមួម៉ៅដល់វាដែរដែរអត់លុយដល់អត់លុយទៅមួម៉ៅចឹងតា ណែណែណាមិនដឹងទេមានតែអត់លុយមកម៉ៅមកម៉ៅឲ្យកុហលកាហាអញ្ចឹងណាអញឆ្អើយមួយទៀតអារឿងឃ្លាននឹងមួយទៀតអាពេលមានលុយវិញអត់ទៅពុំទំបើកលុយបើកអីចុះនិយាយពីថាมันឃ្លានអីទេបាយមិននឹកទឹកមិនស្រីទេធ្វើលយមកអាទៅពេលអត់លុយមានមកលៀនមុខឃ្លានមកលៀនមុខឲ្យចង់បានមកមកកោតមកមីលៀនមុខហ្មងថ្ងៃគិតអីនឹងហើយមីនុតថ្ងៃនោះឯងប្រជុំជាមួយខ្លួនឯងម្ដងមួយថ្ងៃគិតវិញជាមួយអញនោះ ឈប់ចាយលុយឲ្យមកធ្វើការវិញណែមកប្រម៉ូទមកឲ្យស្រួលបួវិញនេះអញ្ចឹងសម្រាប់បងប្អូនណាដែលគាត់ចង់បានរាងស្អាតសុខភាពល្អមិនប៉ះពាល់ដល់សុខភាពធម្មជាតិពិតពិតតែម្ដងអ្នកទាំងអស់នេះអាចប្រើប្រាស់ជាមួយនឹងវីតាមីនរាងស្អាតទីអីបានប្រើជាសេតនាថាទទួលបានរាងស្អាតពិតពិតត្មងធ្វើការធ្វើអីវិញមុននេះធ្វើការមិនបានលុយមនុស្សណាតែតែចាយអស់លុយហើយអរគុណច្រើន របៀបធ្វើឲ្យក្រុមគ្រួសារកាន់តែមានសុភមង្គលនៅពេលដែលបងធ្វើខុស យើងត្រូវចេះសុំទោសចុះប្រពន្ធវិញ នៅពេលដែលខ្ញុំធ្វើខុសខ្ញុំនឹងមិនសុំទោសនោះទេ ណាចុះណាទៅខុសហើយទៅសុំទោសធ្វើអី ចុះខ្ញុំនៅសុំទោស អីឯងប្តីខ្ញុំហើយខ្ញុំខុសហើយខ្ញុំត្រូវសុំទោសហើយឯងខ្ញុំខុសហើយខ្ញុំត្រូវខុសទៀតខ្ញុំត្រូវខុសហ៎កើតមកជីវិតនេះហើយឯងខ្ញុំត្រូវខុសខុសខុសតិចតួចលើកឡើងទៅប្តីពុកខ្លួនឯងស្អាតឯងលើកលែងគ្នាមិនបានអត់ត្រូវចាប់បាច់សុំទោសហ្មងឆ្លើយមក មកទៅទៀតអូខេដើម្បីធ្វើឲ្យក្រុមគ្រួសារកាន់តែមានសុភមង្គលនៅពេលដែលបងដើរលេង យើងម៉ោង9ទៅតែមកវិញចុះប្រពន្ធដើរលេងវិញ ម៉ោង2 2ថ្ងៃមែន អ่ะ2យប់អាឲ្យចូលយូរយូរខ្ញុំដើរលេងម្ដងហើយមិនយូរយូរដើរលេងម្ដងបានខ្ញុំរងថ្ងៃជីវិតខ្ញុំរងថ្ងៃនៅក្នុងគុកមែននៅគុកអត់ជាងមែន ផងឯងត្រូវរស់រស់នៅដើម្បីចិញ្ចឹមប្តីការពារប្តីមើលថែប្តីមើលថែសពគ្រប់បែបយ៉ាងនៅក្នុងផ្ទះមែនអត់មានទេចង់ប្រាប់ហ្នឹង របៀបធ្វើឲ្យក្រុមគ្រួសារកាន់តែមានសុភមង្គលនៅពេលដែលបងចាយលុយ យើងចាយត្រឹម50ដុល្លារចុះប្រពន្ធវិញ 500ដុល្លារឡើង វាខុសគ្នាឆ្ងាយមែន ហ៎ហើយលោកចំណាយក្នុងផ្ទះមានស្អីខ្លះ ខ្ញុំ50រៀលមួយខែ អាវាចាយទៅ20ម៉ឺនមិនមែនតិចទេណាទិញស្អីខ្លះរាល់ថ្ងៃនេះចំណាយស្អីខ្លះរាល់ថ្ងៃនេះសម្រាប់យើងកឆ្នាំកផងហ្គាសផងទឹកភ្លើងផងថ្លៃសពគ្រប់ថ្លៃគ្រឿងថ្លៃគ្រូថ្លៃម្ហូបសពគ្រប់បែបយ៉ាងសាប៊ូបោកអាវអីណាប្រដាប់ជូតផ្ទះសពគ្រប់នេះអាហារវាចាយគ្រាន់ បើសិនជាអ្នកទាំងអស់គ្នាចង់ឲ្យក្រុមគ្រួសារកាន់តែមានសុភមង្គលកុំភ្លេចណាអនុវត្តទៅតាមវិធីការដែលនាងខ្ញុំបធ្វើបទបង្ហាញអំបញ្ញមិញអ៊ីង ស្អីគេអត់ ធ្វើបទបង្ហាញអំបញ្ញមិញវីដេអូនេះឧបត្ថម្ភដោយថ្នាំដុសធ្មេញមច្ឆាម៉ាលីធ្វើឲ្យធ្មេញសមានក្លិនក្រអូបកំចាត់កំកំណក់កំបោរជាពិសេសគឺជាផលិតផលរបស់កូនខ្មែរប្រើទៅធ្មេញសពេលដែលដុសទៅមានអារម្មណ៍ថាជារះធ្មេញភ្លឺថ្លាមានអារម្មណ៍ថាស្រឡះនៅក្នុងក្រអូបមាត់តែម្ដងធានាជូនថាជាផលិតផលស្នាដៃរបស់កូនខ្មែរបងប្អូនណាដែលគាត់មានបញ្ហាមាត់ធ្មេញឬក៏បងប្អូនដែលគាត់ចង់លក់បន្តគឺគាត់អាចតាក់ទងទៅគាត់បានណាផលិតផលមច្ឆាប្លីស យប់មិញអញវារៀងរោបរាចូលរូបទៅនិយាយប្រាប់រឿងរ៉ាវជីវិតអញប្រាប់ពួកវាអស់ចុះបើសិនជាវាយកទៅនិយាយប្រាប់គេអញអត់ទឹកចិត្តពួកឯងទេអញក៏សួរមើលមើលហ៊ានតាបែកគ្នាយអញហែកមាត់តតែជះដល់គុំជាជាមួយអញ ហា ចា យប់មិនបាញ់តាណា យប់យប់មិញយប់ម្សិល យប់មិន យប់មិញ និយាយមកនិយាយចេញមកចង់លាក់អញហ៎ចាំមើល អញអត់ចាំហង អត់ទេហ៎អត់សាមិនតាណាអត់មិនអត់ហងអត់ណាទៅជាមួយខ្ញុំណា អូអាឡៅក្នុងបកកហ្នឹងមែន មែនទេ អាឡៅពេលថ្ងៃតា មែនទេទៅផឹកស៊ីហាងជុំគ្នានេះ យប់មិញ ហ្នឹងហើយ ផឹងគាត់និយាយឯងតែម៉ាក់សិនិកក៏មិនណយដែរណាសួរមិនសួរវាចាំอะចាំអត់ អត់មកតែអត់ អញដូចជឿហ៎គួយនិយាយកោកកោកជុំគ្នាអញទៅសួរម្ដងទៀតសិនផាង ចា និយាយថាយប់មិញណាអត់ដឹងរឿងខ្ញុំមែន អត់អញវាអត់ចាំអត់ដឹងរឿងស្អីទេ រឿងស្អីចាំអញចាំណាស់ហ្នឹងមកសួរអញណានេះ បាច់ប៉ុងទាំងអស់គ្នាហ្នឹងអាឡាចាំហង ហ្នឹងហើយ ខ្ញុំនិយាយរឿងអីណាណីជីវិតខ្ញុំប្រាប់បងឯងឲ្យអស់យប់មិញនេះឥឡូវខ្ញុំកំពុងអភ័យខ្លាចបងឯងហែហួរខ្ញុំនេះ អញចឹងឯងសួរដេញដល់អញមួយថ្ងៃហ្នឹងដោយសារខ្លាចបែករឿងហ្នឹងមែនបាច់ភ័យទេនេះអញស្ដាប់ហើយតែប្រយប់ហ្នឹងហើយអញភ្លេចអស់ហើយអញអត់ចូលចិត្តយករឿងថ្ងៃមកទុកឈឺក្បាលក្នុងខ្លួនអញទេ រឿងអញអញមិនចាំទាំងអស់ទេចាំរឿងហ្នឹង អើ អញខកខ្លាំងនេះ អូយ តែចូលទៅជាឆ្វេងទៅជាស្រាំអញហី សម្រាប់បងប្អូនដែលគាត់ចង់បានជាមួយនឹងសាប៊ូមួយដែលមានគុណភាពល្អសាប៊ូដុសខ្លួនដែលដុសទៅធ្វើឲ្យស្បែកយើងក្រអូបសំខាន់ណាស់គឺពពុះទុំល្មួយបែបពពុះពេញបន្ទប់ទឹកហ្មងសំខាន់គឺតម្លៃសមរម្យខ្លាំងមែនទែនគឺសាប៊ូដុសខ្លួនណាសិកា សាប៊ូដុសខ្លួនណាសិកាមាន5ពណ៌5ក្លិនតម្រូវតាមស្បែកបងប្អូនទាំងអស់គ្នាសម្រាប់បងប្អូនហាត់កីឡាក៏ល្អខ្លាំងដែរ អញ្ចឹងបងប្អូនដែលចង់បានសាប៊ូទឹកដោះខ្លួនដែលមានគុណភាពល្អកុំភ្លេចប្រើជាមួយនឹងសាប៊ូទឹកដោះខ្លួន ណាសិកា អញអារម្មណ៍ថាតសក់នេះដូចកខិចមិនឆោ ហ៎កខិចមិនហ៎អញមើលនេះមើលអញសម្អាតអត់ និយាយពីថាឆ្ងាញ់គ្រប់មុខហ្មងចាគឺស្អីក៏ឆ្ងាញ់ដាក់ដាក់ចូលមាត់តគឺទុពាទៅទទួលបានរសជាតិចាគឺឆ្ងាញ់ហ្មងហើយអ្នកនរគ្នាចង់មានជំនួយការពិសេសដូចខ្ញុំអត់ខ្ញុំមានជំនួយការពិសេសគឺវីតាមីនរឿងស្អាត TRE អ្នកនរគ្នាអើយប្រើជាសេតទៅគឺល្អទទួលបានរឿងស្អាតសុវត្ថិភាពមិនប៉ះពាល់សុខភាពនិយាយទៅគឺល្អខ្លាំងខ្លាំងហ្មងអញ្ចឹងអ្នកដែលគាត់ចង់បានរឿងស្អាតកុំភ្លេចជាមួយនឹងវីតាមីនរឿងស្អាត TRE